សួស្តីប្រិយមិត្តដែលនិយមគាំទ្រ Channel ESP Education ក៏ដូចជាជំរាបសួរលោកគ្រូសាស្ត្រាចារ្យដែលតែងតែគាំទ្រទៅដល់ប្រធានបទរបស់ខ្ញុំតាក់ទងទៅនឹងការរៀបចំកម្មវិធី Google Classroom អូខេថ្ងៃនេះប្រធានបទរបស់នាងខ្ញុំគឺតាក់ទងទៅនឹងការរៀបចំ assignment ក្នុង Google Classroom អញ្ចឹងដើម្បីរៀបចំ assignment នៅក្នុង Google Classroom តើតាយើងបង្កើតគេហៅថា Google Classroom តាមរយៈ Gmail account មួយសិនណាអញ្ចឹងវីដេអូមុនខ្ញុំបានបង្ហាញហើយតាក់ទងនឹងការបង្កើត Gmail បង្កើត class ក៏ដូចជា join class ហើយឥឡូវខ្ញុំសូមមកចូលដល់វគ្គរៀបចំ class នៅក្នុង Google Classroom អូខេអញ្ចឹងជាដំបូងសូមប្រិយមិត្តក៏ដូចជាលោកគ្រូសាស្ត្រាចារ្យជួយចុច subscribe ឬជួយបណ្ដឹង Channel ESP Education នឹងខ្ញុំផងដើម្បីទទួលបានវីដេអូបន្តបន្ទាប់អូខេអញ្ចឹងយើងចូលទៅប្រធានបទរបស់យើងអញ្ចឹងជាដំបូងអ្នកនរគ្នាត្រូវមានគេហៅថា Wi-Fi ណានៅក្នុង computer សិនបន្ទាប់មកយើងចូលទៅក្នុងជ្រោម Google ហើយវាយពាក្យ Gmail ណា gmail.com ដើម្បី login Gmail account របស់យើងណាអូខេអញ្ចឹងដោយសារតែខ្ញុំមាន Gmail account រួចទៅហើយណាអញ្ចឹង Gmail account របស់ខ្ញុំគឺនេះណាតែខ្ញុំ gmail.com អញ្ចឹងចូលទៅក្នុង Gmail account របស់ខ្ញុំហើយសូមអ្នកទាំងអស់គ្នាទៅរក Google App ណាគឺនៅខាងលើនេះគឺចំណុចទាំង 9.9 នេះ scroll ចុះមកក្រោមរកពីតា Classroom នៅពេលដែលចុច Classroom អ្នកនរគ្នានឹងចូលទៅដល់ Google Classroom ហើយទាំងអញ្ចឹងដើម្បីបង្កើតគេហៅថា assignment យើងត្រូវមាន class ណាខ្លះអញ្ចឹងខ្លះខ្ញុំបានបង្កើតវីដេអូមុនហើយអញ្ចឹងខ្ញុំបង្ហាញពេលនេះគឺតាក់ទងនឹងការរៀបចំ assignment អញ្ចឹងនៅក្នុងការរៀបចំ assignment យើងត្រូវជ្រើសរើសតែថ្នាក់មួយណាដែលយើងចង់បង្កើត assignment ដោយសារខ្ញុំបង្កើតនៅក្នុងមេរៀនមុនគឺតាក់ទងនឹង ESP TOEFL Preparation Online អញ្ចឹងខ្ញុំសូមចូលក្នុងថ្នាក់នេះដើម្បីរៀបចំមេរៀនក៏ដូចជា assignment សម្រាប់សិស្សអញ្ចឹងសូមលោកគ្រូអ្នកគ្រូក៏ដូចជាសាស្ត្រាចារ្យទាំងអស់គ្នាតាមដានដោយយកចិត្តទុកដាក់ផងដែរហើយក៏សូមអភ័យទោសប្រសិនបើមានពាក្យអីប្រើទៅលើសលួសណាសំខាន់តែខ្ញុំផងអូខេអញ្ចឹងនេះគឺជា folder 4ដែលយើងត្រូវប្រើប្រាស់អញ្ចឹងតាក់ទងទៅនឹងការបង្កើត assignment យើងត្រូវចូល folder classwork អញ្ចឹងសូមលោកគ្រូអ្នកគ្រូចូលទៅប៊ូតុង create អញ្ចឹង create នេះមាន assignment យើងចុច assignment មកដើម្បីបង្កើត assignment អញ្ចឹងតាក់ទងទៅកន្លែងនេះខ្ញុំសូមបង្ហាញតាក់ទងប្រធានបទតាក់ទងទៅនឹងមេរៀន TOEFL ខ្ញុំចង់បង្ហាញតាក់ទងទៅនឹងគេហៅ speaking អញ្ចឹង assignment នេះយើងត្រូវណែនាំសិស្ស introduction ណែនាំថាឲ្យគាត់ធ្វើមិនwatch this file attachment ណាអញ្ចឹងឲ្យគាត់អានវីដេអូគាត់ទស្សនាវីដេអូដែលមានភ្ជាប់ and then choose one interesting topic to make a professional presentation okayបន្ទាប់មកsend click ខ្ញុំចង់បង្ហាញឲ្យ click on link for more detail contact ណាអញ្ចឹងបន្ទាប់ពីគាត់រៀបចំហើយafter complete change your assignment ណាអញ្ចឹងឲ្យគាត់ចុចទៅលើ link ដែលយើងភ្ជាប់ហ្នឹង click link attachment នេះដាក់ចឹងមកណាអញ្ចឹងដើម្បីទទួលបាននៅព័ត៌មានលម្អិតតាក់ទងទៅនឹងការផ្ញើគេហៅថា assignment ឲ្យទៅគ្រូណាអូខេអញ្ចឹងតម្រូវឲ្យគាត់មើលវីដេអូអញ្ចឹងខ្ញុំសូមattach តាក់ទងទៅនឹងឯកសារអញ្ចឹងកន្លែងនេះ add ណាអញ្ចឹងយើង add មកអញ្ចឹងខ្ញុំទាញពី Google Drive ដែលខ្ញុំមានស្រាប់អូខេនេះ Google Drive របស់ខ្ញុំឧទាហរណ៍ថាខ្ញុំមានវីដេអូតាក់ទង presentation ណា presentation មួយអូខេហើយបន្ទាប់មកទៀតខ្ញុំ add តាក់ទងទៅនឹងគេហៅថា link មួយទៀតគឺ link website ដែលឲ្យសិស្សអាចធ្វើការទំនាក់ទំនងណាអញ្ចឹងខ្ញុំមាន esp168.blogspot.com ណាអញ្ចឹងនេះខ្ញុំអាចឲ្យគាត់ទទួលបាននៅព័ត៌មានអញ្ចឹងគាត់អាចធ្វើការទំនាក់ទំនងខ្ញុំណាផ្សេងបានក៏ដូចជាមើល website អីផ្សេងអញ្ចឹងយើង copy កន្លែងខាងលើនេះណាអ្នកនេះឃើញនេះហៅ URL ខាងលើនេះអញ្ចឹងយើង copy URL ហ្នឹងមកដាក់កន្លែង link ហ្នឹងមកហើយ add link បន្ទាប់មកទៀតយើងនាងខ្ញុំចង់បង្កើត website មួយទៀតឧទាហរណ៍ថាខ្ញុំចង់យក
hào tha website mới tiết ở quát đầu tiên như mình ESP mới tiết nè học phần 7 website.com/esp 168 ní có chia website bao nhiêu đá nè tẹt tôn nâng là bao nhiêu ok website.com lừa hỏi chấm nhưng nhầm xung quay nó lại lừa đi nè ESP 168.website.com/esp 168ต่อมา enter មកវានឹងចូលនៅក្នុង website របស់ខ្ញុំអញ្ចឹងនេះជា website សាលា ESP Education របស់ខ្ញុំណាមានវគ្គអីផ្សេងជារូបថតរបស់ខ្ញុំអូខេតោះអញ្ចឹងតាក់ទងទៅនេះខ្ញុំអាច copy URL យកទៅដាក់ឲ្យសិស្សណាអញ្ចឹងដើម្បីសម្រួលដល់ការងាររបស់គាត់ទីខ្ញុំ copy link ទៀតហើយអូខេអញ្ចឹងនេះជា link ដែលត្រូវភ្ជាប់ហើយទីហោថាខ្ញុំមានឯកសារ support ទៀតអញ្ចឹងខ្ញុំបញ្ជូនឲ្យគាត់ខ្ញុំ copy file បើខ្ញុំទាញពី Google Drive យកពី Google Drive បើទាញពី URL គឺតាក់ទង link ផ្សេងចូលកន្លែងនេះហើយ file គឺ file នេះអាច download ពី computer ណាអូខេអញ្ចឹងខ្ញុំ download ពី computer បានមក Google Drive បានដែរអូខេអញ្ចឹងខ្ញុំ select file from your device មានយកពី computer ទីហោថាខ្ញុំយកពី computer របស់ខ្ញុំអញ្ចឹងខ្ញុំជ្រើសរើសមេរៀនណាមួយទៅឧទាហរណ៍ថានេះខ្ញុំសុំយកមេរៀនរបស់ខ្ញុំតាក់ទងទៅនឹងនេះក៏បានដែរអូខេឧទាហរណ៍ថាខ្ញុំយកឯកសារ IL នេះទៅណាយកទៅដាក់អញ្ចឹងដើម្បីឲ្យសិស្សគាត់ទៅមើលណានេះមេរៀន IL អញ្ចឹងទៅណាឬក៏បើហើយកន្លែង option នេះខ្ញុំចង់បង្ហាញ option នេះគឺយើងឲ្យគាត់កែឲ្យគាត់អីតែយើងមិនបាច់ទេយើងយក student can view កន្លែងនេះក៏យើងយក student can view ផងដែរណាមិនបាច់យក option ផ្សេងទេហើយតាក់ទងកន្លែងនេះគឺជ្រើសរើស topic សាលាថ្នាក់ណា class អញ្ចឹងថ្នាក់របស់ខ្ញុំមានច្រើនមានតាំងពីQuickBook Corporate Finance 1 2 Intermediate Accounting ណាសេដ្ឋកិច្ច accounting ធម្មតា accounting practice marketing អី credit management អញ្ចឹងខ្ញុំជ្រើសរើសទៅថ្នាក់ ESP TOEFL ទេណាហើយចំពោះសិស្សប្រសិនបើយើងមានសិស្សច្រើនយើងអាច click សិស្សណាដែលអាចមើលបានឧទាហរណ៍យើង click ឲ្យតែសិស្សមួយចំនួនដែលចង់ចុះឈ្មោះរៀនមកយើង tick មកណាបើអត់ទេអត់ទៅហើយបើនេះយើងឲ្យសិស្សមើលទាំងអស់ក៏បានអូខេបន្តមកទៀតតាក់ទងទៅនឹងពិន្ទុ point គឺឧទាហរណ៍ខ្ញុំថា assignment តាក់ទង speaking ខ្ញុំឲ្យ30ពិន្ទុណាអញ្ចឹងខ្ញុំដាក់30ហើយ due date ឧទាហរណ៍ខ្ញុំឲ្យគាត់ធ្វើរយៈពេល1អាទិត្យឬក៏3ថ្ងៃណាអញ្ចឹងខ្ញុំកំណត់មកឧទាហរណ៍ខ្ញុំដាក់ថ្ងៃហ្នឹងមកណា3ថ្ងៃឲ្យគាត់ធ្វើហើយ topic របស់យើងឧទាហរណ៍ថាតាក់ទងទៅនឹងអី TOEFL speaking អញ្ចឹងទៅអូខេហើយអញ្ចឹងយើង assign មកចុចប៊ូតុង assign ដើម្បីឲ្យវាជាប់ណា save ជាប់ឯកសារនៅក្នុង Google Classroom អញ្ចឹងរាល់ឯកសារទាំងអស់នេះត្រូវបានចូលទៅក្នុង Google Classroom អញ្ចឹងឧទាហរណ៍ទៅកន្លែងនេះ TOEFL នេះឃើញទេ TOEFL speaking ហើយខ្ញុំឧទាហរណ៍យើងចង់កែណាបើសិនបើអ្នកនរគ្នាចង់កែយើងអាចចូលកែគេហៅ topic ណា rename ហ្នឹងឧទាហរណ៍តែនៅក្នុងមេរៀន TOEFL មាន TOEFL speaking ហើយយើងមាន TOEFL speaking skill អញ្ចឹងយើងដាក់ skill ថែមមកណាអូខេអញ្ចឹង rename មកហើយនៅក្នុង TOEFL speaking skill ហ្នឹងសម្រាប់យើងចង់មាន TOEFL speaking ហើយឯកសារផ្សេងប៉ុន្តែយើងចង់បន្ថែមអញ្ចឹងយើងអាចចុច edit ហើយយើងអាចកែចំណងជើងបានអស់ក៏យើងចុចកន្លែងភ្នែកចុច3នេះណា edit ដូចគ្នាអញ្ចឹងអ្នកនរគ្នាអាចកែ speaking ណា presentation ក៏បានណាអូខេអញ្ចឹងយើងអាចដាក់ចំណងជើងថា professional អញ្ចឹងទៅណាយើងអាចដាក់ស្រាចិត្តទាំងអស់អញ្ចឹងខ្ញុំសូមបង្ហាញឲ្យដូចហ្នឹងណាហើយឧទាហរណ៍យើងចង់ file ឯកសារអីបន្ថែមយើងអាចឬក៏យើងចង់លុបឧទាហរណ៍យើងលុបឯកសារណាមួយក៏បានដែរហើយអញ្ចឹង save មកណាគ្រាន់តែលោកគ្រូអ្នកគ្រូ save ហើយវានឹងជាប់នេះបដូរមកហើយអូខេនេះជាឯកសារតាក់ទងទៅនឹងការរៀបចំ assignment សម្រាប់សិស្សក៏ដូចជា upload ឯកសារផ្សេងទៅឲ្យថ្នាក់មានក្រុមការងារដើម្បីធ្វើការទាញយកដើម្បីទស្សនាធ្វើការណាយើងអាចធ្វើត្រឹមប៉ុណ្ណឹងទៅបានហើយអញ្ចឹងវីដេអូខ្ញុំសូមបញ្ចប់ដោយសង្ខេបត្រឹមហ្នឹងហើយក៏សូមអរគុណចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់តាំងពីដើមដល់ចប់ហើយកុំភ្លេចចុច subscribe ឬជឿបណ្ដឹង Channel ESP Education ដើម្បីទទួលបានវីដេអូល្អៗបន្តទៀតណាអូខេហើយសូមអភ័យទោសរាល់កំហុសឆ្គងដែលកើតនៅក្នុងការធ្វើការបទបង្ហាញហើយសូមអរគុណនិងសូមគោរពលាជួបគ្នានៅប្រធានបទ